ចា បងនេះសុខសប្បាយបង ចាបងសុខសប្បាយអូនអត់អីទេ ចាខ្ញុំឃើញដាំទឹកចោលខ្ញុំគិតថានៅផ្ទះត្មងបងហើយឲ្យខ្ញុំរំខានម្ដងទៅជាលើកទី3បានទេបង បានអូនអត់អីទេអូនចា ហើយកំពុងធ្វើអីហ្នឹងបង ហើយបងកំពុងកាត់លកជែកយកទៅខ្នប់ត្រីអូនកាត់មកអត់អីអូន អូអរគុណច្រើនបងហ្នឹងហើយបងឥឡូវយើងធ្វើអីទៀត យើងយកទៅធ្វើម្ហូបនៅខាងមុខវិញអូន ឲ្យចង់អត់មានត្រូវការទៀតអីបងណា អត់មានធ្វើអីទៀតទេ ចាតើបងតើអញ្ចឹងបងសុំអញ្ជើញបងបងប្អូនទាំងអស់គ្នាចាមករំខានបងនាងជាលើកទី3ហើយឥឡូវនេះចាថ្ងៃនេះខ្ញុំជឿជាក់ហ្មងថាបងនាងមិនឲ្យខ្ញុំខកចិត្តទេមែនទេបងចាជម្រាបសួរម្ដងទៀតទៅអញ្ចឹងបងចាបងថ្ងៃនេះម្ហូបយើងគឺម្ហូបអីទៅបង ថ្ងៃហ្នឹងយើងមានម្ហូបខ្នប់កូនត្រីអូន មកកញ្ឆេងនេះល្អហើយស្រស់មែនតើនេះស្អីគេខ្លះទៅបង ចាយើងមានបន្លែពីជាត្រប់ស្រួយល្មៀតមើមខ្ជាយខ្ទឹមសគល់លក្រៃលឹកល្មៀត ប្រសក់ហើយពពាយផលិតពេលក្តោបម្ជូរកសាំងត្រីអំបិលអូនស្ករត្នោតហ្នឹងនេះកូនត្រីហើយនឹងកំពឹស ឥឡូវសុំសួរបន្តិចមកពីព្រោះខ្ញុំដឹងថាបងស្រីគឺជាសមាជិកម្នាក់ចាដែលនៅក្នុងគេហៅថាសមាជិកម្ដាយម្ដាយនៅក្នុងភូមិយើងនឹងមិនចឹងហីដែលបានទទួលការវឹកវើច្រើនមែនទែនតទៅជាមួយនឹងគេហៅថាអាហារដែលមានសុខភាពមិនចឹងណាចាចង់ដឹងថាកូនត្រីហើយនឹងកពឹសរបស់យើងនឹងតើវាជួយសុខភាពយើងយ៉ាងម៉េចទៅបង កូនត្រីយើងហើយនឹងកំពឹសនេះវាជួយសុខភាពយើងដូចជាជាតិកាល់ស្យូមផ្ដល់ឆ្អឹងធ្មេញយើងរឹងមាំសុខភាពបានល្អផងចា បងអើយចុះផលិតយើងដែលមានពណ៌ក្រហមអញ្ចឹងតើវាជួយយើងមិនទៅបង ផលិតមានពណ៌ក្រហមវាជួយយើងដល់កម្រងនោមសុខភាពល្អការចងចាំយើងចា ចុះនេះតសក់ចាពពាយជ្រុងយើងហើយនឹងទ្របស្រួយដែលមានពណ៌បៃតងអញ្ចឹងវាជួយយើងយ៉ាងម៉េចទៅបង វាជួយសុខភាពយើងឲ្យមានឆ្អឹងធ្មេញរឹងមាំសុខភាពល្អ អូចាហើយខ្ញុំក៏ដឹងដែរថាពណ៌បៃតងហ្នឹងវាបានជួយឲ្យប្រព័ន្ធរាងកាយរបស់យើងហ្នឹងណារឹងមាំចាបងឆ្ងល់នេះអង្គុយចិត្តស្លឹកចេកហ្នឹងមួយថ្ងៃហើយស្លឹកចេកហ្នឹងយកមកធ្វើអីហ្នឹងបង អាហ្នឹងស្លឹកចេកគេយកមកខ្នប់អូន យកមកខ្នប់មានថាម៉េចបង គេយកមកខ្នប់គេយកទៅរួភ្លើងទៅហើយរួចហើយគេយកមកកាត់វាទៅដាក់ត្រីទៅខ្នប់វាហ្មងអូន ខ្នប់មកពីថាកប់ហ្នឹងមែនទេបង ចាកប់ហ្នឹង អូចាខ្នប់មកពីពាក្យថាកប់អញ្ចឹងបានន័យថាគឺយើងនឹងប្រើស្លឹកចេកហ្នឹងយកវាមករុំយកវាមកខ្ចប់ណាបងណាចាយើងនឹងចាំទៅមើលទាំងអស់គ្នាតើវិធីចំអិនណាចាមានដំណាក់កាលយ៉ាងម៉េចខ្លះតោះឥឡូវយើងហ្នឹងទៅទាំងអស់គ្នាណាបងណាតើបងតោះយើងត្រូវលាងដៃជាមួយសាប៊ូនិងជម្រះជាមួយទឹកស្អាតឲ្យបានត្រឹមត្រូវមុនពេលរៀបចំម្ហូបអាហារ ចាបងអត់មានអីម្ហូបអីខុសប្លែកដូចពេលម្ហូបមុនទេណាអូនណាក្បួនវាធ្វើគ្រឿងអូនបេលព្រាម បីលព្រាណាបងណាចាបន្តមកទៀតបង បញ្ជូរ មកជូរក្រសាំងចាដែលយើងឆ្កឹះហើយយើងគេទៅបុកណាបងណាទឹកនមៀតដែលបងហាន់នឹងស្ដើងមកនេះល្អមែនតែនចាស្ករផាច់ជាបានសព្រាបង ក៏ប្រហែលជាស្លាបព្រា មកសព្រាណោះ ចា ចាហើយអំបិលនឹងដាក់ប្រមាណទៅបង អំបិលយើងដាក់តែមិនពេកបានហើយកុំច្រើនពេកចាទឹកត្រីដាក់ប្រហែល2ស្លាបព្រាបានហើយអូនកុំច្រើនពេក ចាបងចា ឥឡូវនេះយើងច្បល់សប់អស់ហើយណាអូន ចាចា រួចអស់ហើយយើងយកកូនត្រីអូនឲ្យចូលគ្រឿង អូ ចា បងប្អូនទាំងអស់គ្នាលក្ខណៈពិសេសរបស់កូនត្រីដែលយើងភាគច្រើនតែងតែមើលរំលងនោះគឺនៅលើក្បាលរបស់វាដែលសម្បូរទៅដោយវីតាមីន A ដែលជួយជាពិសេសតែម្ដងគឺភ្នែករបស់យើងឲ្យយើងមើលបានច្បាស់ល្អពេលដែលយើងធ្វើម្ហូបជាមួយកូនត្រីបើយកកូនត្រីឲ្យតូចល្មមហើយយើងអាចញ៉ាំជាមួយនឹងក្បាលវាបានគ្រឿងតែល្អណាស់បងប្អូនទាំងអស់គ្នា ចាដូចជាស្លឹកចេកយើងដាក់ផ្ទុយគ្នា ចា មានពីរស្លឹកអញ្ចឹងមកហើយយើងមានលឹកល្មៀត ចាបងចា លឹកល្មៀតនេះយើងដាក់ ឲ្យឈ្ងុយណាបងណា ចាដាក់អញ្ចឹងមកអូនដាក់ត្រីអូនដាក់ត្រី ដាក់ត្រីប្រហែលសាព្រាបង 4ព្រា5ព្រាមកយើងដាក់កុំឲ្យក្រាស់ពេកកុំស្ដើងពេក អូអញ្ចឹងណាបងណា ចាហើយខ្ញុំដាក់មកណា ចាចាហ្នឹងហើយ ប៉ុណ្ណឹងមកអញ្ចឹងមករួចហើយយើងខ្ចប់ ចាបង យើងរៀបខ្ចប់វាយើងខ្ចប់តាមជ្រុង អូចាប់តាមជ្រុងប្រឆិតអញ្ចឹងទៀតណាបងណា ឆិតវាបានល្អ ចាអូ យើងបាត់វាអញ្ចឹងមកអញ្ចឹងមកឲ្យវាចិត្តឲ្យចិត្តអញ្ចឹងមក រួចស្រេចអូន អូបងហ៎ រួចចា អត់ហើបវិញទេបងហ៎ ចាអត់ហើបទេយើងដាក់អាំងអូន អូដាក់អាំងហ្នឹង ចា ហ៎ ចាយើងដាក់អាំងយើងដាក់រៀបកាប់មកអូន ចា កុំឲ្យវា ចា ហើបយើងដាក់អញ្ចឹងមកអាំង អូ ចាអញ្ចឹងជារួចស្រេចអូនម្ហូបហ្នឹងយើងស្រួលធ្វើឯអូន ចា ហើយរយៈពេលវាអាំងដូចជាថា5នាទីនិយាយរួមទៅឲ្យឆ្អិនមកល្មមកុំក្រៀមហួសចា ឲ្យឆ្អិនប៉ុន្តែឲ្យនៅសើមតិចតិច ចា ចាដើម្បីឲ្យវាថាវានៅស្រស់ហើយចេញបងថាមិញចេញជាតិជូរជូរណា ចាចា ឆ្ងាញ់បង ចា ចាបង ចា សូមអញ្ជើញអ្នកនរគ្នាបងប្អូននេះ កុំលើកទឹកមាត់ជាមួយខ្ញុំហ៎អូឈ្ងុយណាស់បងអើយគឺថាល្មមហ្មងចាឈ្ងុយពេញមាត់ហ្មងបងប្អូនចាហើយដល់ពេលដាក់ត្រសក់ទៅវាស្រួយច្រប់ច្រប់ទៀតទៅហ្នឹងណាបងប្អូនគឺថាវាលើកកម្ពស់គ្នាតែម្ដងណាអញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំសង្ឃឹមថាការចែករំលែករបស់បងស្រីនៅថ្ងៃនេះនឹងអាចទៅជាចំណេះដឹងថ្មីមួយសម្រាប់បងប្អូនទាំងអស់គ្នាហើយនឹងយកអនុវត្តនៅផ្ទះបានទាំងអស់គ្នាផងដែរយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតសម្រាប់ពេលនេះពួកយើងសូមជម្រាបលាហើយសូមអរគុណ។